កម្ពុជាបញ្ជូនកងកម្លាំងថែរក្សាសន្តិភាពមុខខៀវចំនួន244នាក់ទៅកាន់តំបន់អាហ្វ្រិកកណ្ដាល We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកកម្ពុជាបានបញ្ជូនកងរក្សាសន្តិភាពទី10ចំនួន244នាក់ទៅចូលរួមប្រតិបត្តិការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិហៅកាត់ថា UN នៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលដែលបានហែកហួរដោយសង្គ្រាមដោយកងកម្លាំងថ្មីនេះនឹងជំនួសកងកម្លាំងទី9ដែលបានបញ្ចប់បេសកកម្មរយៈពេល1ឆ្នាំនៅទីនោះនៅក្នុងឱកាសនោះដែរលោកស្រីគ្រីស្ទៀនប៉ាកូអ្នកសម្របសម្រួលអង្គការសហប្រជាជាតិបាននិយាយថាខ្ញុំសូមកោតសរសើរយ៉ាងខ្លាំងចំពោះភាពក្លាហាននិងការលះបង់របស់អស់លោកនៅពេលដែលអស់លោកចូលរួមបំពេញបេសកកម្មក្នុងប្រតិបត្តិការរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅប្រទេសអាហ្វ្រិកកណ្ដាលនិងរួមចំណែកដល់សន្តិភាពនិងសន្តិសុខសកលសូមអស់លោកចងចាំថាអស់លោកចាក់ចេញទៅជាមួយនឹងអំណរគុណយ៉ាងជ្រាលជ្រៅនិងការគោរពខ្ពស់បំផុតរបស់ពួកយើងស្របពេលដែលលោកសាមសុវណ្ណីអគ្គនាយក NPMEC បាននិយាយថាកងកម្លាំងវិស្វកម្មពហុជំនាញរបស់កម្ពុជានឹងធ្វើការលើការសាងសង់ផ្លូវថ្នល់ស្ពានផ្លូវអាកាសអាកាសនីកន្លែងបោះជំរំនិងអណ្ដូងទឹកជាដើមក៏បានណែនាំឲ្យកងកម្លាំងវិស្វកម្មជំនាញរបស់កម្ពុជាគោរពយ៉ាងម៉ឺងម៉ាត់នៅច្បាប់និងវិន័យរបស់អង្គការសហប្រជាជាតិក្រមសិលធម៌នៃកងយុទ្ធពលខេមរភូមិន្ទនិងច្បាប់របស់ប្រទេសជាម្ចាស់ផ្ទះផងដែរគូបញ្ជាក់ដែរថាកម្ពុជាបានបញ្ជូនតបទៅក្រៅប្រទេសជាលើកដំបូងក្នុងបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនាឆ្នាំ2006ដោយរហូតមកដល់ពេលនេះកម្ពុជាបានបញ្ជូនកងរក្សាសន្តិភាពសរុបចំនួន 9,570 នាក់ទៅចូលរួមបេសកកម្មរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិចំនួន10ប្រទេសដែលហែកហួរដោយសារតែជម្លោះនិងសង្គ្រាមគណៈបច្ចុប្បន្នកងទ័ពមួខៀវកម្ពុជាចំនួន627នាក់នៅតែបន្តបំពេញបេសកកម្មរក្សាសន្តិភាពនៅក្នុងប្រទេសចំនួន4គឺប្រទេសស៊ូដង់ខាងត្បូងសាធារណរដ្ឋអាហ្វ្រិកកណ្ដាលលីបង់និងសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោជាដើម We active ជីវិតកាន់តែរីករាយកាន់តែរស់រវើក